រដូវដាំដុះរដូវស្លឹកឈើលាស់រដូវផ្ការីកគេត្នេចូលហាងប្រេនតែនេះខ្ញុំដូចរាល់ឆ្នាំអញ្ចឹងត្នេដើរមើលដំណាំដើរមើលផ្កាហាងផ្កាទៀតហើយបងប្អូននៅហាងផ្កាហាងដើមឈើហាងផ្លែឈើអីអញ្ចឹងណានិយាយទៅគឺមានសពគ្រប់ទាំងអស់ចាចូលមកគឺថាតាក់ភ្នែកមែនតែនបែកខាងនេះដើមល្ពៅអនោងពេញប៉ោះចាសពមុខទាំងអស់និយាយទៅកូនគេកូនឈើគេបដោះរួចហើយជាស្រេចចឹងណាចាបើដូចនេះខ្ញុំអីមិនសូវប្រកែកខាងបដោះខ្លួនឯងអាហ្នឹងយកទៅទិញគេស្រាប់ទៅចាមានកូនទូចចឹងអានេះជីបាសាលិកហ្នឹងគឺបារាំងគេមានដែរបើយើងប្រៀបធៀបទៅគឺដូចជីនាងវងរបស់ខ្មែរយើងចឹងបងប្អូនហើយរបស់បារាំងគេមានច្រើនពូជណាចាគេមានស្លឹកទូចស្លឹកធំអីចឹងទៅហើយបែកខាងនេះវិញគឺជីបារាំងចាមានតាំងមានរ៉ូម៉ាខាំងហើយនឹងមានស៊ីបូឡេតចាស្លឹកខ្ទឹមណាចាបែកមកនេះវិញផ្កាទៀតហើយបងប្អូនអើយនិយាយទៅគឺថាគ្រប់ពណ៌ស្រស់ស្រាយមែនតែននិយាយទៅឲ្យទៅចូលទៅក្នុងហាងផ្កាគឺគ្មានអីស្រស់ស្រាយជាងចូលដល់ហាងផ្កាទេបងប្អូនអើយចាគ្រប់ពណ៌ហើយខ្លះមានក្លិនខ្លះអត់ក្លិនចឹងទៅចានេះបែកខាងស្បៃរឿងពណ៌នៅល្អមែនតែនចារំលេចពណ៌គ្រប់ពណ៌តែម្ដងណាបារាំងដូចជាគេហៅ Cosmos ចាផ្កាហ្នឹងគឺសម្បូរដុះរាល់ឆ្នាំអឺអាចយកញ៉ាំជាមួយនឹងបាញ់ឆែវយើងបានណាអាចធ្វើលំបាយលក់បានចាបងប្អូនវាមិនដូចជាស្បៃរឿងយើង100%ក៏ប៉ុន្តែអាចញ៉ាំបានដូចគ្នាចាឯនេះវិញគឺផ្កា Fuchsia ហ្នឹងគឺមានច្រើនទម្រង់មានច្រើនខ្លះទៅស្រទាប់តិចខ្លះទៅស្រទាប់ច្រើនអញ្ចឹងណាចាស្រទាប់ច្រើនគឺដូចជាផ្កាមួយយ៉ាងដូចបូដាក់សក់អីអញ្ចឹងគឺស្អាតមែនតើចារំយោលមកអញ្ចឹងណាមានពូជរំយោលមានពូជអត់រំយោលអញ្ចឹងទៅចាឯផ្កានេះវិញក៏ស្រស់ស្អាតផងដែរចាស្តៀងផ្កាចាប៉ីអញ្ចឹងណាប៉ុន្តែវាដើមវារបៀបវល់មេឃឡើងអញ្ចឹងទៅនេះស្រឡាញ់ពណ៌អីយកពណ៌ហ្នឹងទៅស្រឡាញ់ម៉ូដអីយកម៉ូដហ្នឹងទៅបើនេះវិញស្រួលណាស់ដោយផ្កាមក10យើងអញ្ចឹងបងប្អូនចាយកទៅដាំយកទៅអីគាត់ទៅដោតនឹងក៏ដោះដែរស្រួលមែនតែនហើយពណ៌ឡើងខ្ជូតចាហើយមើលណែបើនេះវិញផ្ទះបារាំងភាគច្រើនគឺមានដើមហ្នឹងបងប្អូនចាអត់មានពណ៌អត់មានក្លិនអីអត់មានពណ៌អត់មានក្លិនអីទេចាពណ៌គឺមានពណ៌សអញ្ចឹងពូជធំណាបើពូជទូចមានពណ៌ផ្សេងមានពណ៌លឿងពណ៌ស្វាយពណ៌ខ្មៅអីអញ្ចឹងទៅចាប៉ុន្តែបើពូជធំផ្កាធំនេះគឺមានតែពណ៌សហ្នឹងឯងស្រស់ស្អាតមែនតើនិយាយទៅសកុតសកុំលក្ខណៈថាគេសកុតសកុំអញ្ចឹងណានេះខ្ញុំមានមកផើងដែរហើយរីកមករាល់ឆ្នាំចាដុះមករាល់ឆ្នាំឡើងវិញណាចឹងក៏ស្រួលមួយយ៉ាងញាក់មកនេះវិញអត់ចោលទេរឿងកលាបហើយកលាបនេះវិញក៏ថាមានច្រើនពូជច្រើនតម្រង់ចាច្រើនខ្លះទៅផ្កាទូចខ្លះផ្កាធំហើយខ្លះទៅមានក្លិនខ្លះទៅអត់ក្លិនប៉ុន្តែនេះខ្ញុំសុំយកអាក្លិនឲ្យបងប្អូនអើយឥឡូវហ្នឹងកលាបលែងអត់ក្លិនលែងទិញហើយរកតែណាក្លិនឈ្ងុយចាជួបនេះខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណ